បាទសូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីមេត្រីអស់200លើកនេះជីដេវីតជូនចិញ្ចៀនពេជ្រយ៉ាងធំឲ្យទេពប្រឹកក្នុងថ្ងៃខួបចំណងស្នេហ៍4ឆ្នាំមិនមែនជាលើកដំបូងទេកន្លងមកទេពប្រឹកតែងទទួលបានកាដូជាគ្រឿងពេជ្រនិងឡានទំនើបទំនើបតម្លៃរាប់សិបម៉ឺនដុល្លារពីសំណាក់គូស្នេហ៍នួនច័ន្ទដេវីតក្នុងនោះអ្នកទាំងពីរតែងតែបង្ហាញនូវក្តីស្រឡាញ់ដល់គ្នាយ៉ាងមានសុភមង្គលទន្ទឹងនឹងភាពអែមល្ហែមស្ទើរជារៀងរាល់ថ្ងៃនេះដែរបានធ្វើឲ្យមហាជនអ្នកគាំទ្រនិងមិត្តសិល្បៈតែងតែចង់ដឹងថាតើថ្ងៃណាគូស្នេហ៍វ័យក្មេងមួយគូនេះដឹកឲ្យគ្នាចូលរោងការកាលពីពេលថ្មីថ្មីកន្លងមកនេះទេពប្រឹកក៏ធ្លាប់បានបង្ហើបដែរថាមិនដឹងពេលណានាងបានរៀបការនោះទេក៏ព្រោះតែខាងប្រុសមិនទាន់សមរៀបការរីឯងួនច័ន្ទដេវីតក៏បានឆ្លើយតបវិញថាមិនប្រាប់ឲ្យដឹងនោះទេព្រោះទុកសប្រាយទេពប្រឹកយ៉ាងណាមិញកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2020កន្លងទៅនេះនៅលើបណ្ដាញសង្គម Facebook របស់ងួនច័ន្ទដេវីតបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍សារជាថ្មីម្ដងទៀតហើយក៏ព្រោះតែលោកបានប្រកល់ចិញ្ចៀនពេជ្រមួយវងនឹងផ្កាកុលាបជារូបបេះដូងដល់ទេពប្រឹកហាក់បង្ហាញថានៅមិនយូរទេអ្នកនឹងពីរនឹងបដូរពីសង្សារទៅជាប្តីប្រពន្ធនាពេលឆាប់ឆាប់ខាងមុខនេះក្នុងនោះងួនច័ន្ទដេវីតបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថា Happy Anniversary 4 years ឆ្នាំទី4នេះបងសូមភ្ជាប់និស័យដោយចិញ្ចៀននេះជាសាក្សីដោយសេចក្តីស្រឡាញ់សូមឲ្យបំណងប្រាថ្នារបស់ពួកយើងឆាប់បានសម្រេចសូមឲ្យចិញ្ចៀនរៀបការធំជាងនេះបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាទេពប្រឹកនិងលោកងួនច័ន្ទដេវីតផងដែរបាទ